ចាញ់ទៀតហើយបាទថ្ងៃនេះចាញ់អស់អានេះធ្វើសល់វគ្គមុនបាទវគ្គមុនហើយខ្លះខែមុនធ្វើបាន10កងជាងប្រហើយឥឡូវចប់កម្មវិធីយើងមកប្រហើយហើយចាញ់ហើយពីបងខ បើណាំ3កណ្ដាលមាត់ណា តែបងខណាំងពៅឯង បើ ណាំងពៅនេះក៏ធ្វើបានប៉ុណ្ណេះតេតេតងុនវាប្រហែលពីយកខ្សែប៉ុន្មាន បែប2ជីជាង អមេយកខ្សែ2ជីជាង តែឡើង3ជីជាង ធ្វើឲ្យ 3G 3ជីជាង អូចោលអញ្ចឹងត្រាមផុត 3G អញ្ចឹង 6ទឹកហើយ 6ទឹកដកខ្លោខ្ញុំចេញធ្វើគ្រឿងអីទៀតហ្នឹងអត់តែវាល្បីតែវាមែនហើយតែគេអត់មានអ្នកស្គាល់ស្អែកជាង តែពុំ3លី ពុំហ៎ តកពុំ តែក៏ពុំ3លីមើលម៉ានខ្សែធ្វើឲ្យបានម៉ានខ្សែ ចូល5 10ខ្សែតក 5 10ហ៎ច្រើនដែរណាយកលុយទៅណាអស់ទេយ៉ាងមើលទៅ លើការប្រពន្ធមួយទៀត អើការពុនពុនចូលមើលគឺ comment ផងអត់អីយកពុនមួយទៀតទេនេះកូនជាងបាទចែកឥឡូវជុំខ្សែពុំទាំងអស់នេះលុយលុយដល់ហើយ